ជារំងខ្ញុំសូមណែនាំឈ្មោះលោកភុំសង្សើជាប្រធានសាលាកុនលោកឃៀងចន្ទធាជាអនុប្រធានទី1និងមានខ្ញុំយុទ្ធរិនិតជាអនុប្រធានទី2នៃសាលាកុនរបស់កតាអរ៉ែនដែរខេត្តព្រៃវែងជារំងខ្ញុំសូមអភ័យទោសទុកជាមុនដល់បងប្អូនពុកម៉ែបងប្អូនទាំងអស់គ្នាបើសិនជាក្រុមយើងខ្ញុំមានការសម្ដែងខុសឆ្គងឬខ្វះខាតត្រង់ណាមួយសូមពុកម៉ែបងប្អូនគុំម្ចាស់គ្រប់ព្រះអង្គអធិស្ឋានអធិស្ឋាននឹងលើកលែងទោសឲ្យក្រុមយើងខ្ញុំចឹងសូមអរគុណវត្តាននៃរាជធានីភ្នំពេញក៏បានមកចូលរួមសម្ដែងជាមួយក្រុមយើងខ្ញុំដែរក៏ឈ្មោះទី2ចាសសូមអរគុណអត់ទេមកសម្បត្តិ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 អត់ទេមកសម